នេះគឺជាទស្សនវិជ្ជាការធ្វើចរាចរណ៍និងសកម្មភាពនៃការប្រកបអាជីវកម្មរបស់ប្រជាពលរដ្ឋនៅទីរួមខេត្តកំពតនៅក្បែរឆ្នេរសមុទ្រចុងឆ្នាំ2023គឺមានសុភមង្គលស្រស់ស្អាតខ្លាំងមែនទែននិងឃើញមាននៅវត្តមានអគារដ៏ខ្ពស់ខ្ពស់ក៏ដូចជាហាងល្បីៗជាច្រើនផងដែរហើយនេះគឺជាទស្សនវិជ្ជាដែលយើងចាប់ចេញពីដ្រូនយើងមើលពីលើចុះមកក្រោមបងប្អូនអើយពិតជាស្រស់ស្អាតខ្លាំងមែនទែនពិតជាទាក់ទាញនិយាយរួមមើលទៅគួរឲ្យចង់រស់នៅហ្មងហើយការធ្វើចរាចរណ៍នៅតាមដងផ្លូវនានាយើងឃើញជាក់ស្ដែងគឺមានការគោរពច្បាប់ចរាចរណ៍បានល្អមិនមានការវ៉ាចែងអីនោះទេហើយចំណែកឯការប្រកបអាជីវកម្មផ្សេងៗរបស់បងប្អូនយើងមិនថាតាមដងផ្លូវមិនថាតាមផ្ទះគឺមានសណ្ដាប់ធ្នាប់ល្អមែនទែនមិនមានការចតយានជំនិះអ្វីផ្ដេសផ្ដាសនោះទេនៅក្នុងខេត្តកំពតនេះដែរមិនថាខ្ញុំជិះតាមផ្លូវមិនថានៅក្បែរឆ្នេរសមុទ្រទេគឺឃើញមានវត្តមានជនបរទេសមិនថាប្រុសមិនថាស្រីគឺមកលេងនៅទីនេះគឺច្រើនមែនទែនហើយទឹកមុខរបស់ពួកគាត់ម្នាក់ម្នាក់គឺស្រស់ស្រាយគាត់ដើរលេងយ៉ាងសប្បាយនិងមានទំនុកចិត្តទាំងនេះក៏ជាការឆ្លុះបញ្ចាំងឲ្យឃើញថាខេត្តរបស់យើងណាគឺមានសន្តិសុខល្អនិងសុវត្ថិភាពល្អមួយវិញទៀតនៅក្នុងខេត្តកំពតនេះបងប្អូនរមណីយដ្ឋាននិងកន្លែងដើរលេងអីរបស់គេគឺមានច្រើនមែនទែនហើយកន្លែងរបស់គេមួយមួយគឺធំគឺគេដែលគាត់បានស្អាតខ្លាំងមែនទែនគឺតាក់ទាញសម្រាប់ភ្ញៀវទេសចរមិនថាជាតិនិងអន្តរជាតិទេគឺមកលេងនៅកន្លែងនេះគឺច្រើនមែនទែនហើយជាចុងក្រោយនេះដែរខ្ញុំសូមកោតសរសើរដល់ចិត្តស្មោះដល់ថ្នាក់ដឹកនាំខេត្តកំពតចេញពីចិត្តពិតពិតគឺរឿងអនាម័យហ្នឹងតែម្ដងតាក់ទងនឹងសម្រាមអីហ្នឹងបងប្អូនខ្ញុំនិយាយមែនបងប្អូនមើលតែក្នុងវីដេអូនេះដឹងហើយគឺតាមដងផ្លូវគឺស្អាតខ្លាំងមែនទែនសំបីតែសម្រាមបន្តិចក៏អត់មានដែរហើយខ្ញុំសង្ឃឹមថាខេត្តផ្សេងៗនឹងធ្វើបានដូចគ្នាអញ្ចឹងកុំភ្លេចចូលទៅមើលវីដេអូដូចនេះជាច្រើនទៀត